រពសូមអញ្ញាតជម្រាបសួរបងប្អូនពុកម៉ែទាំងអស់គ្នាដែរចាចាថ្ងៃនេះដែរខ្ញុំអាមូលលោកឡានចាមានតាកាម៉ាមកគ្រឿងទៀតហើយចាទៅកាត់ចូលថ្មីថ្មីបងប្អូនចាឆ្នាំ06ចាប៉ុងភ្លើងចាឡានស្អាតលះតែម្ដងបងប្អូនណាចាចាត្រង់វែងបងប្អូនណាចាស្អាតមែនតែនចាឡាននេះដែរផ្លាកលេខភ្នំពេញចា 2BO ចា74 30កុដចន់វិញ QR code បងប្អូនណាចាចាហើយការតុបតែងបងប្អូនណាចាកង់ថ្មីទាំង4យ៉ាន់ស្អាតចាហើយឈ្នន់ជើងរួចរាល់ដកាលើចាកាងក្រៃរួចចាលេងគុជរួចទៀតបងប្អូនចាអែមែនតែនចាហើយចំពោះសាច់ថ្នាំវិញបងប្អូនចា90%ថ្នាំស៊ីនបងប្អូនណាចាឡានស្អាតលះតែម្ដងឡាននេះទំកាត់ចូលថ្មីថ្មីតែម្ដងចាខ្ញុំក៏បានឡាយជូនបងប្អូនពុកម៉ែទស្សនាមើលមុនគេតែម្ដងឡាននេះស្អាតលឹងតែម្ដងបងប្អូនណាចាមានកន្លែងទាស់ទេចាចាប៉ុណ្ណាខាងមុខនេះស្អាតដែរបងប្អូនចាចាអញ្ចឹងសម្រាប់បងប្អូនអំពូមីងពុកម៉ែ25ខេត្តក្រុងចាដែលកំពុងតែស្វែងរកជាប្រភេទឡានតាកាម៉ាចាឆ្នាំ06ចាពណ៌ទឹកមាសបងប្អូនចាសូមតំណែងមកទូរស័ព្ទនាងខ្ញុំឲ្យមួយលោកឡានមកចាទូរស័ព្ទនាងខ្ញុំមាន2ប្រព័ន្ធបងប្អូនណាចាខ្ញុំដាក់ចំណងជើងនៅតាមក្រមកាឡាយចាហើយចំពោះលេខ Telegram នាងខ្ញុំចាលេខ010 22 63 63ចាបងប្អូនមានចំណាប់អារម្មណ៍ចាសូមអេដ Telegram ឬខចាទីតាំងនាងខ្ញុំនៅភ្នំពេញចាចាឥឡូវនាងខ្ញុំនឹងលំអិតមួយជុំជូនបងប្អូនពុកម៉ែទស្សនាតែម្ដងបងប្អូនណាចាបងប្អូនមើលពីផ្នែកខាងមុខនេះទៅចាសាច់ឆ្នាំងបងប្អូនមើលកាងចាឲ្យមានឆ្កេតឆ្កោតអីទេចាហើយចង្គៀងវិញលេងគុជឲ្យស្អាតថ្មីភ្លឺចាប៉ុណ្ណាខាងមុខស្អាតបងប្អូនណាចាអែមែនតែនចាស្អាតលះតែម្ដងចាសាច់ឆ្នាំស្អាតណាស់បងប្អូនចាអែមែនតែនលឹងតែម្ដងចាហើយកន្លែងភ្លើងសញ្ញោនេះចាយើងលេងឲ្យស្អាតស្រាប់ហើយបងប្អូនចាហើយពុនផ្លូវឈៀកមានមកកាផ្លេទាំងអស់បងប្អូនចាពុនផ្លូវ2024ឆ្នាំផលិត2006ឈៀកឆ្នាំ26ចាឯកសារមានគ្រប់ទាំងអស់បងប្អូនណាចាគ្មានកន្លែងខ្វះទេចាអែមែនតើឡាននេះគ្មានកន្លែងតោះទេចាស្អាតលឹងតែម្ដងចាហើយចាមែនតើបងប្អូនចាការលេងតុបតែងបងប្អូនចាចាកាឡាកង់វិញនៅថ្មីទាំង4ចាកឡុកអមៀតសាច់ដែកខ្ចីចាអត់ពុកអត់ច្រេះបងប្អូនណាចាចាសាច់ឆ្នាំមិនស្អាតណាបងប្អូនចាកៅបងប្អូនមើលកៅស៊ីននៅបងប្អូនចាអែមែនតែនឈ្នន់ជើងរួចរាល់ចាចាតើទឹកអីមានហើយអស់ហើយបងប្អូនចាហើយអឺចកយើងការពារកម្ដៅថ្ងៃ UV ការការពារកម្ដៅថ្ងៃរួចហើយចាហើយឡាននេះត្រង់វែងបងប្អូនណាចានេះត្រង់វែងចាសម្រាប់បងប្អូនពុកម៉ែដែលគាត់នៅតាមបណ្ដាខេត្តចានៅជានីឆ្កាជើងភ្នំឡើងទួលចុះភ្នំចាត្រូវបងប្អូនចាប្រភេទឡានតាកាម៉ាជាប្រភេទឡានវាខ្ពស់ខ្ពស់ចាយើងជិះឡើងទួលឡើងភ្នំមកវាអែមបងប្អូនណាចាខ្លាំងហើយវាបានត្រង់វែងទេបងប្អូនណាចាប់ pick up ពីបាំងបានត្រង់វែងចាសម្រាប់បងប្អូនពុកម៉ែយកទៅប្រើលក្ខណៈគ្រួសារផងចាបងប្អូនពុកម៉ែយកទៅដឹកអ្វីអវ៉ាន់តំណិញផ្លែឈើបានគ្រប់ប្រភេទទេបងប្អូនណាចាអែមមែនតើចាស្អាតលះតែម្ដងបងប្អូនចាឡាននេះត្រង់វែងស្អាតណាស់ចាហើយយើងមានកាងខាងក្រោយរួចបងប្អូនណាចាចាបងប្អូននេះចាលេងកាងខាងក្រោយឲ្យស្អាតអស់ទៅហើយបងប្អូនចាអែមណាស់ឡាននេះចាលឹងតែម្ដងបងប្អូនមើលសាច់ឆ្នាំឲ្យស្អាតចាអែមតែម្ដងចាចាឥឡូវបងប្អូនពុកម៉ែមកមើលសាច់ដែកតាក់ស៊ីក្លុកក្លៀបកង់ចាកាឡាកង់នៅថ្មីទាំង4កន្លែងតាក់ស៊ីនេះបងប្អូនណាចាសាច់ដែកមានពុកច្រាស់ទេចាអែមមែនតើចាចាឥឡូវនាងខ្ញុំបង្ហាញបាតពីខាងក្រោយនេះទៅបងប្អូនណាចាចាហើយចំពោះការឡាយរបស់នាងខ្ញុំបងប្អូនពុកម៉ែចានាងខ្ញុំតែងតែបង្ហាញគ្រប់កលុកកលៀតទាំងអស់ចានេះបាតកង់កន្លែងកង់សកួរបងប្អូនណាចាកង់នៅថ្មីចាហើយបាតមើលពីក្រោយមើលទៅចាអត់មានពុកច្រាស់ទេបងប្អូនណាចាចាត្រង់វែងចាថ្មីបងប្អូនមើលត្រង់ធំតលាយល្អណាស់បងប្អូនណាចាអែមែនតើបងប្អូនពុកម៉ែវឺតវឺតឡើងមកណាចាមកមុនបានលូនមុនចាជាប្រភេទឡានស្អាតចាអែមែនតើចាស្អាតលះតែម្ដងបងប្អូនមើលសាច់ដែកចុះខ្ចីញញតែម្ដងចាចាហើយឡើងខាងនាងខ្ញុំក៏មានសេវាបង់រំលោះបាន25ខិតក្រុងដែរបងប្អូនពុកម៉ែចាសម្រាប់បងប្អូនពុកម៉ែដែលមិនចង់ប្រើជាលុយសុទ្ធចាគឺអាចរំលោះបានងាយងាយចាមិនថាបងប្អូនពុកម៉ែអ្នកធ្វើការឬក៏បងប្អូនពុកម៉ែអ្នករកស៊ីជីវកម្មលក់ដូរផ្សេងផ្សេងចាគឺរំលោះបានដូចគ្នា ចាអ្វីដែលសំខាន់នោះឲ្យតែបងប្អូនពុកម៉ែមាន CBC ល្អបងប្អូនណាចាអត់ធ្លាប់ខូចឈ្មោះជាមួយធនាគារពីមុនមកចាចាបងប្អូនភ្ជាប់មកឯកសារមករំលោះបងប្អូនភ្ជាប់មកដូចជាតញ្ញាណបានបានគ្រួសារនិងជីជាកំណើតមកបងប្អូនណាចាហើយបងប្អូនចង់រំលោះសឹកក៏បានចាឬក៏បងប្អូនចង់ចូលរួមមុនខ្លះក៏បានដែរចាយើងមានចាប់ពី500ឬ1000ឡើងទៅបងប្អូនណាចាឡានស្អាតគ្មានកន្លែងទោសឲ្យបងប្អូនហើយបងប្អូនមកមើលខាងក្នុងនេះចាខាងក្នុងនេះបងប្អូនមើលកម្រាតាប់ដូយើងមានឲ្យមួយសេតហើយចាកន្លែងសិនជាគ្រឿងជ័រនេះអូយថ្មីរើងចាមានបាក់បែកអីទេចាហើយអឺកម្រា VIP បងប្អូនណាចាកម្រា VIP មួយសេតស្រឹមពុកវិញថ្មីរើងតែម្ដងបងប្អូនណាចាចាស្អាតគ្មានកន្លែងទោសទេឡាននេះបងប្អូនណាចាអែមមែនតើចាបងប្អូនមើលប្រអប់លេខម៉ាស៊ីនត្រជាក់អីអែមតែម្ដងចាចាឡាននេះស្អាតណាស់បងប្អូនពុកម៉ែមកមើលផ្ទាល់មកដឹងថាស្អាតជាងការឡាយទេបងប្អូនណាចាចាហើយលេខកូដនេះគឺនៅសំណុំទាំងអស់បងប្អូនចាចាអញ្ចឹងសូមបងប្អូនពុកម៉ែចំណាយមើលការឡាយរបស់នាងខ្ញុំត្រួសត្រួស4 5នាទីបងប្អូនណាចាមិនថាបងប្អូននៅភ្នំពេញឬក៏បងប្អូនពុកម៉ែនៅតាមបណ្ដាខេត្តទេចាតនេះពីការងារមកពីស្រែចម្ការសូមចំណាយមើលការឡាយរបស់នាងខ្ញុំត្រួសត្រួស4 5នាទីលេងលេងពីផ្ទះមកបងប្អូនណាចាពេញចិត្តសូមតំណទៅមកតាមទូរស័ព្ទនាងខ្ញុំមកចាឬក៏ add Telegram លេខ smart របស់នាងខ្ញុំហ្នឹងបងប្អូនលេខ010ហ្នឹងចាសូម add Telegram មកបងប្អូនពុកម៉ែចង់មើលរូបភាពឬក៏បងប្អូនចង់លម្អិតព័ត៌មានបន្ថែមនោះចាសូម add Telegram នាងខ្ញុំមកបងប្អូនណាចាអែមែនតើវឹតវឹតបងប្អូនណាចាឡានស្អាតគ្មានកន្លែងទោសទេឡាននេះបងប្អូនហើយខ្ចីញញតែម្ដងបងប្អូនណាចាលឹងតែម្ដងចាបងប្អូនពុកម៉ែគោដែរដែលគាត់ថាស្រឡាញ់ពណ៌ទឹកមាសមកបើកបងឡាននេះស្អាតណាស់ចាអែមែនតើចាចាឥឡូវនេះខ្ញុំបង្ហាញក្លុកកលៀម៉ាស៊ីនចាចាឥឡូវបងប្អូនពុកម៉ែមកទស្សនាមើលក្លុកកលៀម៉ាស៊ីនចាចាបងប្អូនមើលចាប់ពីធ្នឹមនេះបងប្អូនណាចាធ្នឹមបងប្អូនមើលកៅស៊ីនចុះបងប្អូនមើលតាភ្លីនៅភ្លឹងទាំងអស់បងប្អូនណាចាចាហើយមើលលេខកូដបងប្អូនចាហើយឡានខាងនាងខ្ញុំធានាជូនបងប្អូនណាចាឡានអត់បុកអត់ប៉ះអត់កាត់តអត់ដូរថ្នាំអត់ស្ងោរថ្នាំបងប្អូនណាចាធានាឡានស្អាតជូនបងប្អូនពុកម៉ែតែម្ដងចាចាបងប្អូនមើលភ្លីមើលចាកៅនៅភ្លឹងភ្លឹងបងប្អូនណាចាមើលលេខកូដចាហើយបរិវេណក្លុកលេខម៉ាស៊ីននេះចាអត់មានសើមហៀប្រេងអត់មានហុយហើយទេបងប្អូនហើយខ្ចីតែម្ដងចាចេញញញណាស់នេះចាចាតវោលើលេខកូដអីនៅសំណុំចាហើយសាច់ដៃអត់មានពុកច្រេះទេបងប្អូនចាអែមណាស់ចាចាឥឡូវនេះខ្ញុំបានឡាយលម្អិតជូនបងប្អូនពុកម៉ែចាមើលគ្រប់ក្លុកកលៀតអស់ហើយបងប្អូនណាចាអញ្ចឹងយើងខ្ញុំសូមអរគុណបងប្អូនពុកម៉ែចាតែតែងចូលមើលការឡាយរបស់នាងខ្ញុំអាមួយលោកឡានចាពីដើមដល់ចប់បងប្អូនណាចាអញ្ចឹងសូមបងប្អូនពុកម៉ែកុំភ្លេចចាជួយ like ជួយ Subscribe បើកសញ្ញាកណ្ដឹងនាងខ្ញុំម្នាក់មួយផងចាដើម្បីបានទស្សនាវីដេអូនាងខ្ញុំអាមួយលោកឡានឡាយវីដេអូថ្មីថ្មីជូនបងប្អូនពុកម៉ែមើលបានមុនគេចានាងខ្ញុំសូមអរគុណនិងសូមជម្រាបលាបងប្អូនចាបាយបាយ។